ពេលលឺសំឡេងធំបងបងចង់ណាស់ចង់រួមនឹងស្រីតើអូនអ្នកស្រុកណាថ្លៃបានជាស្រីអូនស្អាតដាច់គេសំឡឹងអូនពីព្រោះលុបព្រោះបងងប់ស្នេហ៍ស្រស់មាសមេសូមអូនកុំឆ្លៃថាទេប្រណីដល់រូបបងផងអូនជាអ្នកស្រុកបាភ្នំអ្នកឆောင်းយំអ្នកខេត្តណាដែរឃើញភ្លៀមហាក់មកសងស្នេហ៍តែជាបានទេប្រុសដោយរូបបងខ្លាំងណាសម័យអីលើប៉ែមហែមបានតែដងបងចុងក្រោយឲ្យឈឺបេះដូងសុំចិត្តប្រុសស្ងួនអូនគិតមើលសិនបងជាអ្នកក្រុងបាវិតបរិសុទ្ធពិតជាចុះពុំងាស្វ័យរៀងព្រៃវែងចិត្តគ្នាមិនឲ្យស្ងួតគ្នាអូនក្រំគ្រាចិត្តការងាររូបបងក៏ប៉ិនបានបងមានឆ្អិនលែងស្គាល់លំបាស្លាញ់ចុះបងកំឡោះស្អាតអូនច្បាស់មិនខាតបានបងធ្វើប្តី